ខ្ញុំមើលក្រោមឃើញសាវកដែលព្រះអង្គស្រឡាញ់លោកពេត្រុសងាកមើលក្រោមឃើញសាវកដែលព្រះយេស៊ូវស្រឡាញ់ដើរតាមមកដែរ សាវកនោះហើយដែលបានអោនទៅជិតព្រះអោរារបស់ព្រះយេស៊ូវនៅពេលជប់លៀងហើយទូលសួរព្រះអង្គថាបបិតព្រះអម្ចាស់តើនរណានាំគេមកចាប់ព្រះអង្គកាលលោកពេត្រុសឃើញគាត់លោកទូលសួរព្រះយេស៊ូវថាព្រះអម្ចាស់អើយរីឯអ្នកនោះវិញ តើនឹងមានកើតអ្វីដល់គាត់ព្រះយេស៊ូវមានព្រះបន្ទូលតបទៅគាត់ថាប្រសិនបើខ្ញុំចង់ឲ្យគាត់មានជីវិតរស់រហូតដល់ខ្ញុំត្រឡប់មកវិញតើនឹងកើតអំពើអ្វីដល់អ្នកឯអ្នកសូមអញ្ជើញមកតាមខ្ញុំតាំងពីពេលនោះមកមានលេចឮពាក្យក្នុងចំណោមពួកបងប្អូនថា សាវកនោះមិនត្រូវស្លាប់ទេតាមពិតព្រះយេស៊ូវពុំបានប្រាប់លោកពេត្រុសថាសាវកនោះមិនត្រូវស្លាប់ឡើយព្រះអង្គគ្រាន់តែមានព្រះបន្ទូលថាប្រសិនបើខ្ញុំចង់ឲ្យគាត់មានជីវិតរស់រហូតដល់ខ្ញុំត្រឡប់មកវិញតើនឹងកើតអំពើអ្វីដល់អ្នក